Assalamualaikum warahmatullahi wabarakatuh បងប្អូនទាំងអស់ជាទីស្រឡាញ់តើអ្នកទាំងអស់គ្នាដឹងដែរទេថាមានទង្វើងាយស្រួលអនុវត្តវាក៏ប៉ុន្តែយើងអាចទទួលបានផលបានដោយនឹកស្មានមិនដល់នោះគឺការអសរណ Nabi Muhammad sallallahu alaihi wasallam លោកបានមានប្រសាសន៍ថា "Man qala assalamu alaikum kutibat lahu 10 hasanat" មានន័យថាដំណើរហើយពោលសាឡាមថាអស្សាឡាមអាឡៃគុំគឺនឹងត្រូវទទួលបានផលបុណ្យ10វមិនកាឡាអស្សាឡាមអាឡៃគុំវរ៉ហ្មាតុលឡោះហើយអ្នកដែលពោលសាឡាមថាអស្សាឡាមអាឡៃគុំវរ៉ហ្មាតុលឡោះគូទីបាត់លហូ20ហាសនាគឺគេនឹងទទួលបានផលបុណ្យ20ومن قال السلام عليكم ورحمة الله وبركاته كتبت له 30 حسنة نانا هاي قول سلام تا السلام عليكم ورحمة الله وبركاته كي ننتطول من قلبا سامسف سبحان الله نهاي كي تدن و دمي قبن تا ين تطول من قلبا شرام لأي نقسنا من قلب وصلى الله على نبينا محمد